ពលរដ្ឋបាត់ដីនៅភូមិជោគជ័យដោយសារការឈ្លានពានរបស់ថៃអះអាងមកថាពួកគេជាង900គ្រួសារស្នើឲ្យរដ្ឋាភិបាលពង្រៀនផ្ដល់ទីតាំងថ្មីនិងផ្ទះសម្បែងឲ្យបានឆាប់ដើម្បីកសាងជីវភាពឡើងវិញនិងបញ្ជៀសហានិភ័យសុខភាពជាពិសេសកុមារតូចៗខណៈរដូវភ្លៀងជិតមកដល់ពលរដ្ឋភាគសឹកនៅភូមិជោគជ័យខេត្តបន្ទាយមានជ័យលោកព្រំចិត្តបានប្រាក់វាឌីនៅថ្ងៃទី13ខែកុម្ភៈនេះថាជិត3ខែហើយតាំងពីសង្គ្រាមថៃឈ្លានពានលោកបន្តរស់នៅក្នុងតង់ជំរំភាគសឹកនៅឡើយលោកបារម្ភថារដូវវស្សាភ្លៀងធ្លាក់ជិតមកដល់បើរដ្ឋាភិបាលមិនពង្រឹងផ្ដល់ជំរកទីតាំងថ្មីដែលមានសុវត្ថិភាពជាងនេះទេវានឹងបង្កផលប៉ះពាល់ខ្លាំងដល់ជនភាគសឹករាប់រយគ្រួសារពីបញ្ហាសុខភាពលោកបង្ហាញការខកចិត្តថាបច្ចុប្បន្ននេះជនភាគសឹកមកពីឃុំស្រុកខេត្តដទៃគេបានវិលត្រឡប់ទៅគេហដ្ឋានវិញបណ្ដាហើយនៅឡើយតែអ្នកភូមិជោគជ័យប៉ុណ្ណោះមិនដឹងថ្ងៃណាបានត្រឡប់ទៅគេហដ្ឋានវិញនោះទេមានអារម្មណ៍មិនអគ្រូមានអារម្មណ៍ថាដូចជាសង្វេគខ្លួនឯងអញ្ចឹងណាសង្វេគតាមធម្មតាយើងវាពិបាកចិត្តនឹងឯងចង់ទៅដូចតាគីដែរប៉ុន្តែយើងក៏ឃើញហើយឮហើយបើថាយើងបានឃើញបានឮទៅយើងចេះតែទោសនេះទោសនោះណាលោកគ្រូប៉ុន្តែដល់ពេលយើងឃើញនឹងភ្នែកយើងឮនឹងតិចយើងទើអញ្ចឹងហើយក៏យើងដឹងទោសតាណាមានតែចាំការដោះស្រាយរបស់រដ្ឋាភិបាលហ្នឹងយ៉ាងណាលោកព្រំចិត្តជឿជាក់លើរដ្ឋាភិបាលកម្ពុជាថានឹងពង្រឹងដោះស្រាយស្វែងរកទីតាំងថ្មីជូនពួកគាត់ឲ្យបានឆាប់និងទាមទារទឹកដីខ្មែរពីចៅសៀមឈ្លានពានត្រឡប់មកឲ្យប្រទេសខ្មែរវិញឆាប់ខ្ញុំចង់សំណពរដល់រដ្ឋាភិបាលថ្នាក់ដឹកនាំយើងដែលពួកយើងជឿជាក់ទៅលើគាត់ហ្នឹងចង់ឲ្យគាត់ពលឿនក្នុងការរស់នៅកន្លែងបណ្ដោះអាសន្នហ្នឹងឲ្យបានលឿនអញ្ចឹងណាហើយក៏ចង់ឲ្យវាកុំឲ្យដល់ខែភាសាទឿនណាលោកគ្រូដោយថាខែភាសាយើងដឹងហើយវាផលលំបាកវាមានមេរោគវាអីវាព្រៀងបិទបាច់អញ្ចឹងទៅធ្វើឲ្យក្មេងៗចំណៃតែមនុស្សចាស់ពួកយើងក៏មានជំងឺដែរលោកគ្រូហើយក៏ចង់ឲ្យសំណពរឲ្យគាត់នឹងជួយពលឿនកន្លែងរស់នៅបណ្ដោះអាសន្ននឹងឲ្យបានឆាប់អញ្ចឹងណាគ្រូបាទអាចធ្វើបានចង់ឲ្យថាមុនចូលឆ្នាំអញ្ចឹងណាគ្រូពលរដ្ឋភាគសឹកនៅភូមិជោគជ័យម្នាក់ទៀតសុំមិនបញ្ចេញឈ្មោះក៏បានស្នើយ៉ាងទទូចដល់រដ្ឋាភិបាលកម្ពុជាមេត្តាជួយពង្រឹងផ្ដល់ទីតាំងថ្មីឲ្យបានឆាប់ដើម្បីឲ្យជនភាគសឹកទាំងអស់មានភាពកក់ក្ដៅកាន់តែខ្លាំងលោកបន្តថាបើតាមលោកដឹងមានពលរដ្ឋរស់នៅភូមិជោគជ័យប្រមាណជាង900គ្រួសារនៅតែបន្តរស់នៅក្នុងជំរំភាគសឹកនៅឡើយដែលមានន័យថាគ្មានកន្លែងណាត្រូវទៅទេគឺបន្តរងចាំដំណោះស្រាយពីរដ្ឋាភិបាលកម្ពុជាយើងចាំតែទៅនោះវិញណាក៏មិនដឹងថាយ៉ាងណានោះចាំមើលថាយើងចាំមើលតែសម្ដេចយើងដែលវាគិតបតោជានោះលើគិតទៅយើងជាបរិយាជានោះគិតនេះដោះស្រាយចង់ឲ្យអន្តរជាតិជួយដោះស្រាយចាប់បានចង់ទៅនោះវិញហើយជាបរិយាចង់ទៅនោះគ្រប់តែគ្នាវិញនេះដែលមូលដ្ឋានយើងនៅភាពរស់នៅបាទក៏ស៊ូឡើងយូរហើយបានតែនេះជុំវិញរឿងនេះតំណាងរាជគណៈបកប្រឆាំងលោកអ៊ុំសំអានយល់ថាបញ្ហាជីវភាពទុកលំបាករបស់ប្រជាពលរដ្ឋភាគសឹកបានឆ្លុះបញ្ចាំងឲ្យឃើញពីកំសោយនិងអសមត្ថភាពរបស់រដ្ឋាភិបាលកម្ពុជាក្នុងការដឹកនាំប្រទេសលោករំលឹកថាបញ្ហាប្រឈមរបស់ជនភាគសឹកខ្មែរនេះរដ្ឋាភិបាលកម្ពុជាមិនអាចចេះតែបណ្ដាត់បណ្ដោយឬបញ្ជាពេលក្នុងការដោះស្រាយស្វែងរកទីតាំងជូនពួកគាត់នោះទេព្រោះរដូវវស្សាភ្លៀងធ្លាក់ជិតមកដល់ហើយលោកបង្ហាញការឈឺចាប់ថាពលរដ្ឋខ្មែររួមទាំងទឹកដីខ្មែរពិតជាអភ័ព្វណាស់ដែលមានមេដឹកនាំអសមត្ថភាពកំសាន្តមិនអាចដោះស្រាយបញ្ហាទុក្ខលំបាកជូនពលរដ្ឋនិងមិនអាចការពារបូរណភាពទឹកដីរបស់កម្ពុជាបានឆ្លុះបញ្ចាំងថាសមត្ថភាពរបស់លោកម្នាក់ហ្នឹងគឺជាមនុស្សអសមត្ថភាពតែម្ដងហើយมันអាចដោះស្រាយបញ្ហាព្រំដែនបានដែលមានចំនួនជាមួយថៃมันអាចយកដីខ្មែរយើងពីថៃមកវិញហើយធ្វើឲ្យប្រជាពលរដ្ឋជួបទុក្ខលំបាកដូចជានៅជាពាក់លុយធនាគារហើយកូនចៅក៏មិនបានទៅរៀនសូត្រហើយមួយទៀតពួកគាត់ក៏អត់មានការងារធ្វើហើយផ្ទះសម្បែងដីធ្លីក៏បាត់បង់អត់មានកន្លែងប្រកបមុខរបរអត់មានកន្លែងធ្វើស្រែចម្ការនោះទេដូច្នេះមានន័យថាលោកម៉ាណែតហ្នឹងគឺជាមនុស្សអសមត្ថភាពក្នុងការការពារទឹកដីដូច្នេះគាត់គួរតែខ្មាស់ខ្លួនឯងហើយចុះចេញពីតំណែងទៅដើម្បីឲ្យអ្នកដែលមានសមត្ថភាពគេអាចការពារទឹកដីខ្មែរបានណាសម្រាប់លោកអ៊ុំសំអាននៅតែទទូចឲ្យរដ្ឋាភិបាលកម្ពុជាលោកហ៊ុនម៉ាណែតត្រូវពង្រឹងដោះស្រាយស្វែងរកទីតាំងថ្មីជូនពលរដ្ឋភាគសឹកនិងពង្រឹងបញ្ជូនសំណុំរឿងព្រំដែនប្តឹងថៃទៅតុលាការយុត្តិធម៌អន្តរជាតិ ICJ ឲ្យបានឆាប់លោកសង្កត់ធ្ងន់ថាបើរដ្ឋាភិបាលកម្ពុជាមិនព្រមប្តឹងថៃទៅតុលាការយុត្តិធម៌អន្តរជាតិនិងសហប្រធាននៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស$23ទេឆ្លុះបញ្ចាំងថាលោកហ៊ុនម៉ាណែតពិតជាគ្មានឆន្ទៈទាមទារទឹកដីខ្មែរត្រឡប់មកវិញនោះទេ
បើសិនបើកម្ពុជានៅតែមានដឹកនាំអសមត្ថភាពដោយលោកហ៊ុនម៉ាណែតនៅដឹកនាំប្រទេសបន្តទៅទៀតណាគឺថានឹងធ្វើឲ្យបាត់បង់ទឹកដីបន្ថែមទៀតមិនត្រឹមតែបាត់41ទីតាំងអាចបាត់ច្រើនជាងនឹងតទៅទៀតហើយ41ទីតាំងដែលបាត់បង់ហ្នឹងក៏មិនអាចទាមទារមកបានហើយទុកកង្វល់របស់ប្រជាពលរដ្ឋក៏មិនអាចដោះស្រាយបានដូច្នេះខ្ញុំយល់ថាកម្ពុជាមិនគួរមានដឹកនាំតែអសមត្ថភាពដោយលោកហ៊ុនម៉ាណែតកាន់អំណាចតទៅទៀតនោះទេពលរដ្ឋខ្មែរគួរតែទាមទារឲ្យលោកហ៊ុនម៉ាណែតចុះចេញពីតំណែងហើយយើងរកមានដឹកនាំថ្មីដែលមានសមត្ថភាពទៅដើម្បីអាចការពារទឹកដីបានដើម្បីយកទឹកដីខ្មែរយើងដែលបាត់បង់បានពីសំណាក់ប្រទេសជិតខាងហើយក៏អាចដោះស្រាយបញ្ហាទុកកង្វល់របស់ប្រជាពលរដ្ឋហើយនិងបញ្ហាសង្គមដែលកំពុងចាក់ស្រេះនៅក្នុងប្រទេសកម្ពុជាបានណាជុំវិញបញ្ហានេះអ្នកនាំពាក្យរដ្ឋបាលខេត្តបន្ទាយមានជ័យលោកលីសវណ្ណរិទ្ធបានប្រកាសវាឌីយ៉ាងខ្លីថាកុំឲ្យប្រជាពលរដ្ឋមានការព្រួយបារម្ភអាជ្ញាធរនិងរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងពង្រឹងដោះស្រាយទុកលំបាកនេះជូនប្រជាពលរដ្ឋហើយពងទៅដោះស្រាយហើយគេមានអីគេរៀបចំហើយជាមិនបានអានឹងគេចង់ទៅឆាប់ជាងយើងទៀតណាគេពងចាត់ចែងហើយគេចង់ឲ្យឆាប់ជាងយើងទៀតថាបាល់គិតគូហើយដោយឡែកប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោកម៉ាណាត់និយាយថាបញ្ហាចំពោះមុខរដ្ឋាភិបាលកម្ពុជាត្រូវតែពង្រឹងស្វែងរកដំណោះស្រាយនិងផ្ដល់ទីតាំងថ្មីជូនប្រជាពលរដ្ឋខ្មែររងគ្រោះពីការឈ្លានពានរបស់ចៅសៀមនេះលោកហាក់ស្ដីបន្ទោសថាក្រោមការដឹកនាំរបស់លោកហ៊ុនម៉ាណែតហាក់យឺតយ៉ាវមែនទែនក្នុងការដោះស្រាយបញ្ហាព្រំដែនជាពិសេសបញ្ហាទុក្ខលំបាករបស់ប្រជាពលរដ្ឋភាគសឹកដែលកំពុងប្រឈមបញ្ហាជីវភាពពេលបច្ចុប្បន្ននេះត្រង់នៃនេះលោកបញ្យល់ថាសង្គ្រាមថៃឈ្លានពានបានផ្អាកចូលជិត3ខែហើយប៉ុន្តែរដ្ឋាភិបាលកម្ពុជាលោកហ៊ុនម៉ាណែតនៅតែគ្មានដំណោះស្រាយស្វែងរកទីតាំងថ្មីជូនជនភាគសឹកខ្មែរបានដដែលលោកហ៊ុនម៉ាណែតគ្មានសមត្ថភាពដឹកនាំទេរាល់ថ្ងៃហ្នឹងគាត់ខ្ចីសមត្ថភាពឪគាត់មកដឹកនាំបន្តការងារគាត់ហ្នឹងហើយឪគាត់ហ្នឹងជួយត្រួសត្រាយឲ្យដោយរាល់ថ្ងៃអញ្ចឹងដូចការចាត់ចែងកិច្ចការកងទ័ពការចាត់ចែងអីមួយចំនួនផ្ទៃក្នុងជាតិបញ្ហានយោបាយសំខាន់ឪគាត់អ្នកជួយតម្រង់ទិសនៅឡើយទេអញ្ចឹងយើងមើលទៅហាក់ដូចជាលោកហ៊ុនសែននៅតែមានបញ្ជាការកម្ពុជាធំដដែលបញ្ជាគ្រប់កលៈទេសៈទាំងអស់ក្នុងកិច្ចការជាតិហើយលោកហ៊ុនម៉ាណែតគ្រាន់តែអនុវត្តតាមអ្វីដែលឪគាត់នឹងតម្រង់ទិសចឹងណាអញ្ចឹងបើនិយាយពីសមត្ថភាពដឹកនាំហ្នឹងលោកហ៊ុនម៉ាណែតគ្មានបទពិសោធន៍ក្នុងការដឹកនាំទេហើយជាមនុស្សដែលគ្មានសមត្ថភាពពីធម្មជាតិព្រោះអាការដឹកនាំសិល្បៈក្នុងការដឹកនាំជាតិវាទាល់តែមនុស្សហ្នឹងវាមានចំណេះដឹងវាជាចំណែកមួយហើយប៉ុន្តែវាត្រូវមានសមត្ថភាពឆ្លាតវៃពីធម្មជាតិមួយទៀតក្នុងការដឹកនាំហ្នឹងគួររំលឹកថាសង្គ្រាមថៃឈ្លានពានរយៈពេល21ថ្ងៃនេះបានសម្លាប់ប្រជាខ្មែរស្រុតត្រង់ចំនួន33នាក់និងរងរបួសជិត100នាក់រួមទាំងមានជនភៀសសឹកចំនួនជិត70,000នាក់ព្រមទាំងបានបំផ្លិចបំផ្លាញហេដ្ឋារចនាសម្ព័ន្ធស៊ីវិលកម្ពុជាជាច្រើនមានផ្ទះសម្បែងវត្តអារាមសាលារៀនផ្លូវថ្នល់និងប្រាសាទបុរាណខ្មែរជាដើមនៅក្នុងតំបន់បឹងត្រកួនដែលយោធាថៃព័ទ្ធយកផ្ទះប្រជាខ្មែរចំនួន4ភូមិរួមមានភូមិបន្ទាយមានរិទ្ធភូមិផ្លូវបំបែកភូមិត្រពាំងសំរោងនិងភូមិសាមគ្គីស្ថិតនៅក្នុងឃុំគោករមៀតស្រុកថ្មពួកខេត្តបន្ទាយមានជ័យរីឯភូមិព្រះច័ន្ទនិងភូមិជោគជ័យមានផ្ទះប្រជាពលរដ្ឋខ្មែរជិត1000ខ្នងស្ថិតនៅក្នុងឃុំអូបជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យក៏ត្រូវបានយោធាថៃព័ទ្ធយកទាំងមូលដែរដោយយោធាថៃបានពង្រាយកុងតឺន័ររាំងខ្ទប់ផ្លូវនិងរាយលួបន្លាមិនឲ្យប្រជាខ្មែរចេញចូលនោះឡើយបើតាមក្រសួងមហាផ្ទៃបានបញ្ជាក់ការពីថ្ងៃទី12ខែកុម្ភៈនេះថាមានប្រជាខ្មែរភាគសឹកជាង 2000 នាក់បន្ថែមទៀតបានបន្តវិលត្រឡប់ទៅលំនៅឋានវិញដូច្នេះក្នុងចំណោមប្រជាខ្មែរភាគសឹកសរុបជាង 640,000 នាក់មានជិត 570,000 នាក់ឬជិត 88% បានវិលត្រឡប់ទៅលំនៅឋានវិញហើយនៅឡើយតែជនភាគសឹកខ្មែរចំនួនជាង 70,000 នាក់ទៀតមានស្ត្រីចំនួនជាង 40,000 នាក់និងមានកុមារជាង 20,000 នាក់ពុំទាន់បានវិលត្រឡប់ទៅលំនៅឋានវិញនោះឡើយខ្ញុំបាទប៉ុលសម្បត្តិ VD